ហើយយូរប្រហែលថ្ងៃនឹងកើតអីបានរៀងដោយអាសាបសល់ក្នុងខ្លួនម៉េះមីចេះចំណាយជូបឯដហ្នឹងណាទូក្មេងក្មេងកកោកមិនចង់ជូបចង់ជូបទេពរុនដារ៉ូជារថនគុំជំអឺណុកណែមអីជូបស្គាល់ហើយនៅតែឯដនេះដារ៉ូមួយទេអត់ទាន់បានជូបគុំចំណាយពេកយូរទេពរុនដារ៉ូនឹងជាតារាកំពូលមិនដាប់ក្នុងប្រទេសហាស្មានតែជូបងាយងាយណាស់ហីមីជឿនិយាយជាមួយយូតើណាក៏តោដល មើលតោកែលែងឡើងថាគេក្មេងយកគេឈ្កួតនឹងហ្គេមបើឯងចាស់មកឈ្កួតនឹងអាយដលមកហូបបាយបន្តិចទៅអីមិនសិនណាបានជូបបាយដល់ដឹងហូបបាយឆ្ងាញ់មិនអីមកហូបបន្តិចទៅយ៉ាត់អត់បានជូបបាយដល់ណាត្រាននេះយាយអាយដល់ត្រាននេះអាយដល់ធ្វើមកបានជូបបាយដល់ទេឯងនេះកំពុងតែអត់លុយសុកសុកមកហៅឯងមកកែសម្ផស្សអាំងតែគាត់នឹងមានលុយមិនដឹងតែកែសម្ផស្សដល់ណាទៀតហើយចំណាស់ចំណាស់នេះហើយនោះតែណាហៅមកកែសម្ផស្សក៏ល្អតំដែរព្រោះងាយនឹងយូរស្លាប់ឃើញឯដងហ្នឹងណាបានខំហៅមកកែសម្ផស្សហ្នឹងអញខ្លាចណាខ្លាចឲ្យមកបកែកម្លែកទទួលទេខ្លាចកន្លែងនេះខ្លាចហ្មងឥឡូវឯដងហ្នឹងឃើញពិតណោះហើយក៏ខាងនេះបិណ្ឌទេប្របិណ្ឌក៏ដូចតែពឹតពឹតដូចតែបិណ្ឌដែរឲ្យបិណ្ឌខ្លាយទៅជាការពឹតទៅយល់ស្របយល់ស្រងយល់ស្របបេះដូងបលេះបានខ្លាយយល់ស្របឃើញខែខែពេញបរមីអញយល់ស្របបរថ្ងៃហើយបងយល់ស្របបរថ្ងៃណាអូបិណ្ឌតែអត់ទាន់បានជូបឥឡូវដល់យល់ស្របចិនមុខក៏មានថ្ងៃណាជូបមិនដល់ថ្ងៃណាឲ្យស្របផងជូបមុនដំបូងបាននៅនេះទៅជាការពិតដែរហាអាយដល់មកហើយអាយដល់អាយដល់មកហើយហេខាតែមិនចង់ជួបចង់ជួបលោហេកប់មុនអញទៀតណាមើលសុំជម្រាបសួរមួយចាសុខសบายបាទសុខសบายមីមានដឹងថានៅម្ដុំនេះមានគេថតកុនដែរអត់ដឹងដែរយ៉ាងមិនដឹងដែរទេគេប្រាប់ខ្ញុំថាម្ដុំនេះតែខ្ញុំនឹងវាព្រិចទូរស័ព្ទនៅផ្ទះទៅចាចាអូខលសួរគ្នាក៏មិនឃើញខ្ញុំសូមខ្ចីទូរស័ព្ទបាននេះយួរបាក់ខ្ញុំវាល្អហ៎របស់ខ្ញុំស្អាតហ៎នេះថ្លៃថ្លៃណាថ្លៃខ្ញុំល្អទៀតបាក់ខ្ញុំថ្លៃបោះខ្ញុំនិយាយតែ50ទេខ្ញុំ300ទិញចាទិញមុនមានពិតប៉ុណ្ណាអាចចំណន់បរានស្អាតណាអត់ទេស្អាតជាងចាអត់អីចំណាយថ្មីចាឥឡូវអត់ស្អាតទេចាំចាំចាំយកមួយដែរចាហួយនឹងសងចាបាទតែចិត្តល្អទាំងពីរអ្នកអញ្ចឹងមិនដឹងសម្រាប់ចិត្តយកខាងណាយកបាក់ខ្ញុំមកល្អខ្ញុំមកយាយថោកទេថោកអីអត់គិតទេព្រោះគិតរបស់ខ្ញុំបុរាណហ្មងណាឆ្លាតយកហ្នឹងឲ្យដល់អញ្ចឹងហ៎ចាឥឡូវចេះចុះសម្រាប់យកបោះ
ស្អីស្អាតខាងនេះចាមុនយករបស់ខ្ញុំតខសិលពីខ្ញុំសិនសេហ្វីចាអូសេហ្វីទៀតអីបើរួចស្រាច់ទៀតចឹងសុំញុំមកញុំមកញុំអូមួយពីរបី Shirt so sexy it hurts and I'm too sexy for Milan too sexy for Milan yeah បានអញ្ចឹងខ្ញុំសូមខលហើយបានហើយកើណាស់ Hello អឺណែចូលតាមច្រកហ្នឹងឥឡូវទៅណាទៀតអូទៅខាងទៀតឯងអញ្ចឹងត្រូវណាផ្លូវហ្នឹងអរគុណអរគុណអឺអញ្ចឹងបានអើជុកគ្នាឡើយបាយអូយប្រកឃើញហើយអរគុណច្រើនចាបាទកុំបានទូរស័ព្ទស្រីស្អាតពីរនាក់ហ្នឹងអត់ដឹងកន្លែងអញ្ចឹងខ្ញុំលាហើយចាអរគុណចាអញ្ជើញសុខសប្បាយតាមផ្លូវបាយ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 អញមើលក្តិចចាញ់មើលអញយល់សពពីការពិតការពិតហ្នឹងហ៎មិនយល់សពទេបានជួបអាយដលយើងហើយថ្ងៃហ្នឹងអូអញ្ចឹងឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន